นี่ขยมขายสุดน้องสมจิมริบสัวลุนนิ่งเจตทำไมมาลองเตี้ยจันในขนมสมสภาคมลุนนิ่งในขนมกามิธีตุรุตุอาซีสไรได้ตุรุตุอาซีสไรสำหรับไงสกตีดับบุญขายใส่ฮะคือสกายปีปอนมาเพย์นี่ยังหนึ่งเมียนกาจะใจปีเพื่อซาในขนมกาจะใจปีเพื่อซาบรรทออปีกามิธีสายบรรจุคือเวทีการสตาร์บัตุอาซีสไรไม่แม้แต่ยังจะใจคณิชมวิญปัญหากาบังกราบบอสมาตะกัดแต่เลือกรมเนี่ยต่อว่าดอลเลนลูกรองชนนึงคือเมียนกาบังกราบดอยหังซาทัตตาเขาในภายในสารทวารหนึ่งพลอยฉบับอย่างนาชาเฮยนักนงกาการวิธีบรรทออตีนี่ยังก่อนหนึ่งเมียนสถาปนิกชาลนาเมดาทอมิเชียลูกอเล็กฮันโดกอนซาเลสวิทสันลูกหนึ่งโจลหมอกบังฮานยังปิดบัตรไปสอดในลูกทรอปทัวร์กาจมูกอยู่จนได้รองครัวดอยกาจับคล้วนหนึ่งดอยสมัติกัดปลาอำเภอหังซานี่เฮยนักนงกาสายบอกยังได้ยังก่อนหนึ่งเมียนพิยมรูปตีคือกัญญาสาอุสเพียได้กำปองเพียครัวในกราบประเทศนั่นคือจีอาไตตะสกามจุนขณะปะสังกรูจีดได้กัญญาหนึ่งบางห้าอย่างปีจมเฮียนเหมือนตัวแต่ตรงแต่หนึ่งยุทธเนียกาประมูลสนามได้หรือก็หัตถเลขาความตรอยุทธเนียกาบรรจับในตอนอภิเพียบหนึ่งยุทธทวารในกัมพูชีจะให้เหล่านี้นิคมสมอนุญาตจะใจไปเพียสาบันโตสมจวบเตอร์ลุกใส่รูสเพียบันโตเตียนใบไม้นิคมสอบไพโตได้ซาแต่ยังมีนเปเวลีคล้ายบัดคำทีวิชุจ่าให้เนสไรมีนภาษานั่งมีนคลำซาสำคัญในนิคมจับอารมณ์ได้แต่ตรงเตอร์เนสไรได้เลือกลางปีปัญหาการฉกกระบบเลยเนี่ยต่อว่าจิบแซกคือเนียงเชื่อดาราวีได้อะไรนั่งจวบบัดเจ้าตาให้คือแต่ตรงเตอร์นึงการบังกอพิบวกวอดสังคมให้กระบบบกวาดนั่งกวาดอ่างทามีนลุยมีนประได้เคยในขนมวิดีโอไลฟ์ได้กวาดบานเลือกลางนั่งให้เตอร์เตรียมเตียงโกยสมกอกเอาอย่างยาทอนั่งซองกระบบลุยกวาดให้กวาดมีนทอดวิดีโอนั่งมีนการเฉาะปะตายปะตอบไอ้จังจีดามปันตายชุมวิญญาณนี่มนึงเนสไรเมียนภาษาบรรตอนุคือทานในชุมโซมเงียตือจะสำเร็จระบบลูกชายกุมขืนมวยแวะเตี้ยได้ลูกหนึ่งชายตอบอัมปีเรื่องนี้โดยซาแต่กรมเนี่ยต่อวานนั่งกอดเลือกลางทากาจับคล้วนเชื่อนาราวีไปได้ยกกระบบกอดหายนั่งคือสมัติเกิดบันบอยสะรุนจานกัญญาโนรุนเป็นโจลตะขนมล้านหายดักยาเชนตะบัดดอยมันบานบางหายเด็กกาเต้นไปได้มุนกาจับคล้วนนี่จะสมสดาประสาระบบลูกชายกุมขืนสั่นจ้ะลือจากเพลงข้าลือจากเพลงใหญ่เยอะอักระหลับเราอากาศสับสนสมัติได้ยืมเงินด้วยเดียอากาศนะมีเงินยืมเงินบ่อไปตายใจยังตามปิดยืมเงินการเงินยืมเงินบ่อใช่มีเด็กที่ทำใจคือสั่งเชียร์สมเพียต่างอนุวิอาอันเจ้าความยังจะบุญปืนมือเยอะได้สักแค่นั้นกินน้ำประกอบจุนไงใครรู้ใช่หรือเจ้าบ่อยปืนมือโบกอะไรนั่นแต่ยังไปยืมเงินเราคนเต็มที่แต่ชีวิตของเราคนถึงมันหายตัวไปจับมือเธอประกอบจุนก่อนเลยรู้ภาษาก่อนเลยกินมันเล็กเยอะเลยจะลูกชายกุมขืนบานเลือกลางให้ทากระบบนี่ในซาเนี่ยซาปอมีนมาเยื้องบานซัวตะกวาดทาตาหนึ่งปกโกลอาเกวินจิตเตจ่าเรื่องที่กวาดบานเบาสลายให้โดยลูกเนี่ยบานสับลือในขนมประสาทบอลลูกใบใหม่นี่คือทาบาสันจีตรอบสมบัตินั่งชอบแปะปอนแต่หนึ่งบอลละมือนามวยนุคือมันอายปกโกลอาบานเตตุกอเมริกาเสือบังเกิดจริงจีดามปันท้ายบาสันจีอัดแปะปอนเตนั่งปกโกลจูนตะครัวซาหรือก็เนี่ยได้จนสงสัยนุวิญญาณจริงจีดามเนี่ยใส่ชาวสุพีบมีนกาอันนี้ใส่รัวสุพีบมีนกาโยลเคยยังไม่ได้ชมปูการเลือกลางระบบหลุดชายกุมเคืองนี่จ้ะพบควันขยมโดยเฉพาะมีนกาหลงบ้าก็ต้องการมีนหยกบอลได้โดยสาธากระโบกนุ๊กเชียกระโบกระบบกุลจ้ะไฮเบอร์สันเชียชายเชวีกูแต่ประมาณชายเชนั้นโดยมีนสะสัยให้มีนกำหนดให้ในขนมกระโบกระบอกปกุลรัวกระโบกที่กระโบกไอจิจุนให้เบอร์สันจิตเฉาะยาเตอร์ให้ยื่นอัดบังทันในขนมกระโบกนั้นมีนใส่คลาคล้องให้ไอมีนภาษาทาเบอร์สันจิตอัดมีนวัตถุต่างไอเต้ให้ยื่นกำหนดทางวัตถุต่างไอได้โลกจังเคยไหนนั่งจังเดียดเอาสาธิรณะจนกระทายังเบอร์เคยในตีสาธิรณะนั่งมันนึกจะเอานักกฎอาชงอทาเบอร์สันเจียกระบบนั่ง
ជាកបោបដែលយកទៅយកទៅក្នុងនាមជាលក្ខណៈឆែកឆេរហ្នឹងវាគួរតែបង្ហាញអីចឹងហើយដល់យកទៅទៅនៅពេលដែលបើកហ្នឹងតើម្ចាស់គាត់ហ្នឹងអាចទុកចិត្តបានទេថាកបោបគាត់ហ្នឹងដូចថាមកខាងខ្ញុំមិនដឹងថាមានអីខ្លះទេព្រោះនៅក្នុងហ្នឹងអញ្ចឹងបានថាតកតងនឹងប្រសាសន៍របស់លោកឆៃគឹមធឿនហ្នឹងលោកថាបើសិនជាវាអត់មានពាក់ព័ន្ធនឹងបទល្មើសនឹងជូនវិញអញ្ចឹងណាអញ្ចឹងរវាងលោកអ្នកកញ្ញាឈឿនដារាវីកបោរបស់គាត់ហ្នឹងយើងក៏អត់ដឹងថាក្នុងកបោររបស់គាត់ហ្នឹងមានអីខ្លះអញ្ចឹងវាធ្វើឲ្យមានការសង្ស័យទៅមកអញ្ចឹងក្នុងនាមខ្ញុំជាអ្នកធ្វើការនៅផ្នែកសិទ្ធិស្ត្រីហ្នឹងខ្ញុំគិតថាការឆែកឆេរគួរតែធ្វើឡើងនៅចំពោះមុខហើយនឹងដើម្បីឲ្យមានការគាត់មានគេហៅថាធ្វើរបាយការណ៍បានត្រឹមត្រូវដើម្បីឲ្យជើងតារាវីហ្នឹងគាត់បានអស់ចិត្តចាហើយបើសិនជាយករបស់គាត់ទៅហើយគាត់ចូលស្រែកទៅហូនៅតាមចិញ្ចើមផ្លូវអញ្ចឹងវាធ្វើឲ្យដូចជាបង្កើតឲ្យមានអសន្តិសុខទៅវិញនៅក្នុងទីសាធារណៈទៅវិញហើយធ្វើឲ្យមតិសាធារណៈទាំងអស់គេបានមើលឃើញថាយើងធ្វើមានវិធានការហ្នឹងហាក់ដូចជាមិនទាន់មានលក្ខណៈត្រឹមត្រូវដោយវាពឹងផ្អែកឬក៏ផ្អែកទៅលើសិលធម៌រស់នៅរបស់សង្គមរបស់យើងនឹងទេអញ្ចឹងណាហើយខ្ញុំមើលទៅកបោបហ្នឹងហាក់ដូចជាគាត់មិនជាមានលុយច្រើនទេហើយគាត់អាចតាមជីវភាពរស់នៅរបស់គាត់ហ្នឹងវាមានលក្ខណៈសោកសម្រេងដែរបើតាមមើលទៅតាមស្ថានភាពហ្នឹងប៉ុន្តែខ្ញុំសូមអធិស្ឋានខ្ញុំមិនហ៊ានបកស្រាយថាវាមានស្អីខ្លះទេគ្រាន់តែតាមខ្ញុំមើលជាពីក្រៅទៅហាក់ដូចជាកបោករបស់គាត់មានតម្លៃសម្រាប់គាត់ចាអញ្ចឹងមានតម្លៃសម្រាប់គាត់ណាប្រហែលជាលុយកាក់បន្តិចបន្តួចហ្នឹងហើយនឹងមានបាទកាតមានអីចឹងសម្រាប់ជីវភាពរស់នៅរបស់គាត់សំរុំចឹងហើយដល់អស់ទៅគាត់ហាក់ដូចជាដូចអត់មានពលឹងពលះដែរចាអ្នកស្រីរស់សភាពមានការសាក់សួរដែរពីបញ្ហាចំនួនលុយកាក់ហ្នឹងគឺថាមានដល់ច្រើនពាន់ដុល្លារដោយសារតែមានថវិកាពីបងប្អូននឹងផ្ញើឲ្យបងធនាគារផងលុយនេះលុយនោះអីច្រើនដែលគាត់បានលើកឡើងហ្នឹងហើយមានដូចអ្នកស្រីលើកឡើងចឹងមានការសម្គាល់ខ្លួនជាច្រើនដែលគាត់មានការសោកស្ដាយព្រួយបារម្ភពីការបាត់បង់នឹងចាអ្នកស្រីតកតងនឹងបញ្ហានេះសូមអ្នកស្រីថាតើអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិស្ត្រីតើនឹងធ្វើអ្វីបានទៀតជុំវិញសំណុំរឿងបែបនេះយើងបានតកតងទៅក្រសួងកិច្ចការនារីដែរក្នុងរយៈពេលប្រមាណមួយសប្តាហ៍នេះអ្នកព័ត៌មានរបស់យើងនឹងបានសាកសួរចង់ឲ្យបកស្រាយជុំវិញបញ្ហាការដែលប្រើហិង្សាទៅលើស្ត្រីបកករបួសស្នាមដូចនេះតែប៉ុន្តែយើងមិនទាន់បានទទួលការឆ្លើយតបពីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបាននោះទេចាប៉ុន្តែងាកមកខាងអង្គការស្ត្រីទៅវិញតើអ្នកស្រីមានអ្វីចង់លើកឡើងហើយថាតើនឹងអាចធ្វើអ្វីបានដើម្បីជួយឬក៏ដោះស្រាយលើបញ្ហានេះចា៎យើងមិនទាន់ដឹងថាយើងនឹងអាចធ្វើអីបានទេពីព្រោះនេះវាពាក់ព័ន្ធទៅរឿងផ្លូវច្បាប់ជាច្រើនចា៎អញ្ចឹងយើងសម្រាប់អង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជានឹងរូបនាងខ្ញុំផ្ទាល់ក៏អត់ទាន់អាចថាយើងមានផែនការឬគម្រោងសម្រាប់ធ្វើអីបន្តដែរទោះតែយើងអាចយករឿងនេះទៅជជែកគ្នានៅក្នុងក្រុមបណ្ដាញស្ត្រីតនផ្សេងទៀតដែលនៅក្នុងក្រុមស្ត្រីហ្នឹងហើយយើងនឹងធ្វើការសិក្សាផងដែរហើយយើងអាចធ្វើការសហការជាមួយនឹងអង្គការសិទ្ធិមនុស្សហើយនឹងលោកមានលោកអំសំអាតជាដើមហ្នឹងយើងអាចមើលថាតើតាមលក្ខណៈស្អីខ្លះដែលយើងអាចជួយស្ត្រីបានអង្គការរបស់យើងខ្ញុំផ្នែកស្ត្រីហ្នឹងយើងជួយទៅលើការងារណាដែលពាក់ព័ន្ធទៅលើប៉ះពាល់ដល់ដែនសុខភាពនិងរាងកាយរបស់បុគ្គលដូចគ្នាអញ្ចឹងណាអញ្ចឹងយើងធ្វើអ្វីក៏ដោយក៏យើងផ្អែកទៅលើច្បាប់របស់កម្ពុជារបស់ប្រទេសយើងដែរអញ្ចឹងយ៉ាងណាក៏ដោយក្រុមស្ត្រីរបស់យើងមិនឆ្ងាយពីការអនុវត្តច្បាប់ទេអញ្ចឹងសម្រាប់យើងខ្ញុំនឹងសូមអនុញ្ញាតពិចារណាទៅវិញនេះហើយខ្ញុំមិនអាចឆ្លើយនៅពេលនេះបានជំនួសចំពោះសំណួរនៅពេលនេះសូមអធិស្ឋាន
ចា៎នេះខ្ញុំសូមអរគុណច្រើនអ្នកស្រីរស់សុភាពសូមចង់ក្រោយសូមភ្ជាប់ទៅលោកអំសំអាតវិញតើឥឡូវនេះរឿងនេះឈានទៅដល់បញ្ហានឹងទៅហើយលោកអំសំអាតខាងមន្ត្រីសិទ្ធិមនុស្សឃើញថាខាងក្រមយុវជននឹងមានការបរិរំពីសវត្ថភាពអ្នកតវ៉ាក៏គាត់មានការថប់ព្រួយពីបញ្ហាការចាប់ខ្លួនគ្នាគាត់ជាបន្តបន្ទាប់ថាតើខាងសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនឹងលើកឡើងពីបញ្ហានឹងឬក៏មានការអន្តរាគមឬក៏កើតគូយ៉ាងម៉េចដែរចំពោះរឿងនេះចា៎បាទអរគុណអ្នកនាងខាសណងប៉ុន្តែខ្ញុំសូមបកទៅវិញតិចតទៅនឹងបញ្ហានៃរឿងកពោបាទហើយអញ្ចឹងបើយើងនិយាយអំពីបញ្ហាតទៅនឹងបញ្ហាផ្លូវច្បាប់ណាបើសិនជាជនដែលជនដែលគេថាជាជនសង្ស័យណាមួយដែលត្រូវបានចាប់ខ្លួនហើយដកហូតសម្ភារៈដែលគាត់មានអាហ្នឹងពេលចាប់ខ្លួនហើយដកហូតសម្ភារៈហ្នឹងគឺគេត្រូវធ្វើកំណត់ហេតុជាមួយគ្នានឹងនឹងការផត់ខ្លួននឹងដកហូតសម្ភារៈហើយមានសម្ភារៈអីខ្លះប៉ុន្តែបើសិនជាករណីដែលមនុស្សអត់ទៅបានចាប់ខ្លួនទេប៉ុន្តែមកយកកាបូបដោយគ្មានការអនុញ្ញាតហើយយកទៅបាត់ដោយគ្មានកំណត់ហេតុហើយដោយមិនទាន់បានផត់ខ្លួនមនុស្សផងសួរថានឹងជាករណីដកហូតយកសម្ភារៈដែលតាក់ទងនឹងបាត់ល្ពើឬមួយយ៉ាងម៉េចពីព្រោះការដែលចាប់ខ្លួនវាព្រមជាមួយនឹងសម្ភារៈដែលមានអានឹងគឺគេធ្វើកំណត់ហេតុហើយគឺថាអាណាតេតងបាត់ល្មើសណាមតេតងបាត់ល្មើសប៉ុន្តែចាំមើលសុកសុកសាប់មកឆក់យកទៅចា៎បាទអានឹងជាបាត់ល្មើសឬក៏ស្អីអានឹងត្រូវពិនិត្យពិចារណាដែរណាមិនមែនសុកសុកសាប់ទៅឆក់យករបស់គេបាត់ហើយស្រាប់ទៅក្រោយមកបានថាការចាប់ខ្លួនហ្នឹងហើយនឹងការដកហូតអត់មែនទេបើការដកហូតបានន័យថាចាប់ហ្នឹងគាត់មានសម្ភារៈអីនឹងខ្លួនគឺដកហូតធ្វើកំណត់ហេតុមិនមែនឈរសុកសុកស្រាប់ទៅឆក់យកទៅអានឹងជារឿងខុសច្បាប់ហើយវាមិនលើកហើយអត់បានធ្វើកំណត់ហេតុទេចុះឧទាហរណ៍ថាសម័យខ្លួនគេថាមាន10000ហើយអ្នកយកទៅនោះមិនដឹងអ្នកណាទេស្រាប់ក្រោយមកថាលុយនឹងតែ1000ចុះបើសម័យខ្លួនគេថា10000អ្នកណាអ្នកណាទទួលខុសត្រូវអ្នកណាដែលធ្វើកំណត់ហេតុនៅក្នុងការដឹកនាំធ្វើកំណត់ហេតុអីទាំងអស់ហ្នឹងនឹងទី2តើតើនឹងការសម្ភារៈដែរបើសិនជាមានការឆែកឆេរផ្ទះតែមានទីការចូលឆែកឆេរអញ្ចឹងគេមានសាស័យគេដកហូតអ្វីគឺគេធ្វើកំណត់ហេតុហ្នឹងអាហ្នឹងគឺនីតិវិធីមិនមែនថាដកហូតសុកសុកទៅឆក់យករបស់គេហើយទៅបាត់បណ្ដឹងថាយកទៅណាហើយអ្នកដែលយកហ្នឹងមិនដឹងជាអ្នកណាទៅទៀតអាហ្នឹងវាមិនមែនទេស្របតាមទៅច្បាប់ទេអញ្ចឹងបានបើសមត្ថកិច្ចខ្ញុំទទួលស្គាល់ថាបើនគរបាលមន្ត្រីនគរបាលយុតិធម៌អីដែលគាត់ទៅខាត់ខ្លួនអីគឺគាត់ដកហូតនៅពេលហ្នឹងធ្វើកំណត់ហេតុអីយកទៅធ្វើកំណត់ហេតុហើយមានសាស័យមានបង្ហាញអានឹងវាជារឿងតិធីតែបើសុកសុកទៅឆក់យករបស់គេមិនមែនជារឿងស្របច្បាប់ទេនេះកន្លែងនេះដែលត្រូវតែពិនិត្យនិងពិចារណាឲ្យបានច្បាស់លាស់អញ្ចឹងបកមកវិញកត្តានឹងករណីនេះគឺចេតេអង្គការលីកាដូបើសិនជាមានក្រុមគ្រួសារគាត់ពឹងពាក់យើងកត្តាបញ្ហាផ្លូវច្បាប់ឬធម្មមេតវីដើម្បីការពារតាមផ្លូវច្បាប់អានឹងយើងនឹងពិចារណាក្នុងការផ្ដល់ឲ្យគាត់ហើយតតាំងគ្នាទៅតាមផ្លូវច្បាប់នៅតុលាការនេះគឺយើងនឹងធ្វើតាមវិធីហ្នឹងហើយចំពោះសិទ្ធិសេរីភាពផ្សេងផ្សេងទៀតយើងនឹងពិនិត្យមើលទៅលើបញ្ហាដែលកើតឡើងជាបន្តបន្ទាប់ហ្នឹងថាតើវាជាការអនុវត្តច្បាប់ឬក៏អនុវត្តច្បាប់ហ្នឹងវាអាចមានចំណុចខ្លះវាលើសព្រំដែនដែលធ្វើឲ្យបំពានទៅដល់សិទ្ធិរបស់បុគ្គលឬក៏សិទ្ធិរបស់ស្ត្រីឬក៏យុវតីហ្នឹងហ្នឹងគឺយើងពិនិត្យពិចារណាទៅលើបញ្ហាដែលកើតឡើងនឹងបន្តបាទចា៎ចា៎នេះខ្ញុំសូមអរគុណច្រើនលោកអំសំអាតនិងអ្នកស្រីរស់សុភាពដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សាវេទិកាអ្នកស្ដាប់ Virtue អាស៊ីស្រីនៅពេលនេះចា៎នេះខ្ញុំសូមអនុញ្ញាតជម្រាបលាអ្នកទាំងពីរប៉ុណ្ណេះសិនចា៎សូមអរគុណបាទសូមអរគុណចូលនៅនាងជាទីមេត្រីតាក់តងទៅនឹងរឿងចាប់ខ្លួនយុវជនទៀមទាដោះលែងលោករងឈុនឲ្យមានសេរីភាពនេះដែរគឺនៅក្នុងការផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងនឹងមានភ្ញៀវពីររូបទៀតដែលនឹងចូលមកពីក្រៅប្រទេសកម្ពុជាគឺថាមានលោកជាស្ថាបនិកចលនាមេដាធម្មជាតិលោកអាលិចហាន់ដ្រូហ្គនសាលេសដេវីតសុនដែលលោកនឹងចូលខ្លួនមកចែករំលែកពីបទពិសោធន៍ជុំវិញដែលលោកធ្លាប់ធ្វើការជាមួយក្រុមយុវជនដែលរង
ងការឃាត់ខ្លួននិងការចាប់ខ្លួននេះគឺជាពិសេសគឺយុវតីដែលបានអញ្ញាធរឃាត់ខ្លួនពីតកតងទៅនឹងបទញុះញង់បង្កឲ្យមានភាពអសន្តិសុខសង្គមនេះហើយនឹងលោកហ៊ុនវណ្ណៈនឹងក៏ធ្លាប់ជាប់ពន្ធនាគារម្ដងដែរតកតងទៅនឹងរឿងថតក្រុមហ៊ុនបូមខ្សាច់នៅឯខេត្តកោះកុងឯនោះហើយក៏ធ្លាប់ជាសហការីជាមួយលោកអាលិចហើយឥឡូវនេះយើងបានអ្នកបច្ចេកទេសបានប្រាប់ថាយើងបានភ្ជាប់លោកអាលិចបានហើយជាងនេះខ្ញុំសូមជំរាបសួរលោកអាលិចចា៎បាទសូមជំរាបសួរបាទចាអរគុណអាលិចដែលបានចំណាយពេលចូលរួមនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីនៅពេលនេះអាលិចមានការយល់ឃើញយ៉ាងម៉េចដែរយើងឃើញថាយុវជនទាំងពីរដូចនឹងខ្ញុំបានរៀបរាប់អំបញ្ញមិញហ្នឹងគឺថាសុទ្ធតែជាសហការីដែលអាលិចធ្លាប់ធ្វើការជាមួយជាយុវជនអសកម្មដែលធ្វើការការពារធនធានធម្មជាតិនិងព្រៃឈើដែលអាលិចធ្លាប់ធ្វើការជាមួយតកតងនឹងរឿងបូមខ្សាច់រឿងអីនៅកោះកុងនេះតើអាលិចមានការយល់ឃើញមកឥឡូវនេះហ៊ុនវណ្ណៈនឹងត្រូវបានចាប់ខ្លួនជាលើកទី2ហើយតកតងនឹងរឿងនេះនៅភ្នំពេញតើលោកអាលិចមានការយល់ឃើញយ៉ាងណាដែរសូមជឿចា៎បាទខ្ញុំបានចាប់បារមានសន្តានាមិត្តភាពជាមួយនឹងហ៊ុនវណ្ណៈតាំងពី5 6ថ្ងៃក្រោយពីគេបាញ់លោកកែមលីនៅក្នុងឆ្នាំ2016ហើយក៏ក្រោយមកហ្នឹងយើងបានចាប់បារសហការជាមួយគ្នាហ្នឹងហើយក៏គាត់បានចូលរួមជាសមាជិកនៃចលនាមេដាធម្មជាតិហ្នឹងហើយក៏ខ្ញុំឃើញវណ្ណៈដូចជាគាត់មនុស្សដែលលះបង់ច្រើនគាត់មានកម្លាំងចិត្តច្រើនដើម្បីជួយជាតិជួយការពារទន្ទានធម្មជាតិជួយការពារដល់សិទ្ធិមនុស្សហើយខ្ញុំឃើញថាគាត់មនុស្សដែលមានសេចក្តីក្លាហានហើយក៏គាត់ជាមនុស្សដែលមានភាពច្នៃប្រឌិតនៅក្នុងការងារហើយគាត់បានចាក់ចេញពីមេដាធម្មជាតិតាំងពីខែ12ឆ្នាំ2019ប៉ុន្តែយើងនៅតែថែរក្សាទំនាក់ទំនងគ្នាទៅវិញទៅមកហើយចំពោះដារាវីក៏ដូចគ្នាដែរហ្នឹងគាត់ធ្លាប់ជាសមាជិកនៃចលនារបស់យើងគាត់ជួយយើងច្រើនរឿងកោះកងក្រៅរឿងផ្សេងផ្សេងហ្នឹងអញ្ចឹងនៅក្នុងពេលនេះខ្ញុំសូមអរគុណដល់ការលះបង់របស់យុវជនទាំងពីរនេះហើយក៏ខ្ញុំប្រកាសថាសមាជិកទាំងអស់សមាជិកនៃចលនាមេដាធម្មជាតិទាំងអស់ហ្នឹងយើងមិនចោលគាត់ទេយើងនឹងទាមទារឲ្យគេដោះលែងហើយយើងនឹងជួយឲ្យអស់ផលិតភាពដរាបណាពីអ្នកហ្នឹងគឺនៅក្នុងស្ថិតនៅក្នុងពន្ធនាគារបាទចាលោកអាលិចអាចធ្វើអីបានទៅបើពេលនេះលោកនៅខាងក្រៅប្រទេសហើយចលនាមេដាធម្មជាតិនឹងយើងឃើញថាក៏ជាមុខព្រួយមួយដែលអាញាធរនឹងមិនសប្បាយចិត្តនៅក្នុងការដែលធ្វើការយុទ្ធនាការអីផ្សេងផ្សេងនោះចាខ្ញុំនៅក្រៅប្រទេសមែនប៉ុន្តែជួនកាលការងារដែលយើងអាចធ្វើបាននៅក្រៅប្រទេសជួនកាលវាអត់ចាញ់ទេអាអ្នកនៅក្នុងស្រុកគេហើយការងារមួយចំនួនយើងអាចធ្វើបានល្អជាងនៅក្នុងស្រុកទៅទៀតឧទាហរណ៍ថាសរសេរពាក្យស្នើសុំតវិការទៅម្ចាស់ជំនួយដើម្បីម្ចាស់ជំនួយជួយដល់តម្រូវការនៅក្នុងពន្ធនាគាររបស់យុវជនអាហ្នឹងរឿងដែលខ្ញុំអាចធ្វើបានដោយសារខ្ញុំមានបទពិសោធន៍រយៈពេលជាង5ឆ្នាំកន្លងមកឯការងាររដ្ឋបាលទី1ទី2តាក់ទងជាមួយនឹងទូតឬក៏តាក់ទងជាមួយនឹងមូលនិធិជាតិអន្តរជាតិសំទោសតាក់ទងជាមួយនឹងអ្នកនយោបាយនៅអាមេរិកផងនៅអឺរ៉ុបផងដើម្បីឲ្យគេនឹងសម្ពាធដល់រដ្ឋាភិបាលដើម្បីឲ្យដោះលែងយុវជនទាំងពីរនាក់ហើយបាននិយាយពីសមាជិកនៃចលនាមេដាធម្មជាតិនៅក្នុងស្រុកហ្នឹងទោះបីជាទទួលការគម្រាមកំហែងជាប្រព័ន្ធលក្ខណៈញឹកញាប់ហ្នឹងក៏នៅតែទទួលការងារនៅតែមានសមត្ថភាពជួយទៀមទាឲ្យដោះលែងវណ្ណៈនឹងដារាវីប៉ុន្តែខ្ញុំទទួលស្គាល់ថានៅក្នុងពេលនេះគឺស្ថានភាពនៅបើសិនជាយើងទៀមទាតាមផ្លូវសាធារណៈគឺប្រទេសកម្ពុជាមិនចាញ់កូរ៉េខាងជើងមិនចាញ់ប្រទេសកូវាមិនចាញ់ប្រទេសវៀតណាមឬក៏ចិនទេតែជាប្រទេសដែលប្រាច់ការសត់សាទេអញ្ចឹងគូគោះថ្នាក់បន្តិចមែនប៉ុន្តែយើងមានមជ្ឈបាយតេទៀងមានមជ្ឈបាយបាតកម្មដោយអហិង្សាច្រើនមិនមែនតម្រូវឲ្យយើងនឹងតវ៉ាតាមផ្លូវទេយើងអាចមានមជ្ឈបាយផ្សេងផ្សេងដែលកាត់បន្ថយហានិភ័យសម្រាប់សកម្មជនរបស់មេដាធម្មជាតិនិងសកម្មជនផ្សេងនៅពេលដែលយើងដោះលែងទៀមទាឲ្យគេដោះលែងសកម្មជនតារាវីនិងបណ្ណាបាទចាលោកអាលិចមើលឃើញហើយថាលោកបានរៀបរាប់មិញហ្នឹងគឺថាវណ្ណៈនឹងឈឿនដារាវីដែលត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពេលនេះពីបទវឹកវរធ្ងន់ធ្ងរដល់សង្គមអីខូចខាតស្ដាប់ធ្នាប់សង្គមអីហ្នឹងគឺថាក៏គាត់ជាការគាត់គឺជាយុវជនដែលសកម្មហើយលះបង់ច្រើននៅក្នុងការធ្វើកិច្ចការងារហើយគាត់មានភាពសកម្មមានភាពច្នៃប្រឌិតអីលើការងារខ្ញុំមិនដឹងថាច្នៃប្រឌិតហ្នឹងលើបញ្ហាអីខ្លះទេប្រហែលជាអាលិចចង់សម្ដៅទៅលើគុណិតរបស់គាត់កែច្នៃនៅក្នុងការបកែថត
รูปหรือก็บังฮอวิดีโอซับไซกลองมาจังไงอะไรจ้าได้ก็ฝึกการซับไซวิดีโอคล้ายๆใช่ไหมซาเคยนะอันปีกาบมสัดลุกสัดไอ้นั้นจ้าให้เรื่องนี้ตาอะไรนี่อยู่จนได้คลาคลอมได้กวาดคลาหานั่งกวาดบานเชิงต่อว่าให้รองการจับครุ่นจะทำไมติดถ้าตารัฐบาลเฟื่องนี่ขาดหรือจำนั้นให้ตาสกามาเพียบนี่ทั่วเอาอยู่จนเตยติดนั่งกวาดบะสมาร์ตได้หรือก็เมียนกาไปคลาดยังไม่ได้หรอกละจ้าខ្ញុំឃើញរបបប្រដាការរបស់លោកហ៊ុនសែនគាត់ចាប់វណ្ណៈចាប់ដារាវីហើយចាប់យុវជនម្នាក់ទៀតមិនខុសពីចាប់លោកគ្រូរុងឈុនប្រមាណអាទិត្យមុនទេគេគោលដៅតែមួយគត់ទេគឺបំលាចបំផិតបំភ័យដល់ប្រជាជនខ្មែរទាំងអស់ជាពិសេសបំលាចដល់យុវជនអាហ្នឹងជាគោលដៅរបស់ហ៊ុនសែនហើយមិនខុសពីគោលដៅរបស់មេប្រដាការនៅប្រទេសផ្សេងទូទាំងពិភពលោកគេដោយសារអីដោយសារបើសិនជាជនប្រដាការចង់ថែរក្សាអំណាចគឺត្រូវតែមានជំនាញមួយសំខាន់ជាងគេគឺបំលាចបំផិតបំភ័យដល់ប្រជាពលរដ្ឋជាពិសេសបំផិតបំភ័យដល់យុវជនអាហ្នឹងជាគោលដៅរបស់លោកហ៊ុនសែនប៉ុន្តែខ្ញុំឃើញថាយុទ្ធសាស្ត្រនេះចាប់អ្នកល្បីល្បីចាប់មេសាជីពឥឡូវចាប់ប្រាំចាប់ដល់យុវជនផងខ្ញុំថាវាជាយុទ្ធសាស្ត្រមួយដែលមានហានិភ័យខ្ពស់ហានិភ័យទី1ទូឲ្យប្រជាពលរដ្ឋជាទូទៅជាពិសេសយុវជនកាន់តែមានកំហឹងបាទសួរថាចាប់បណ្ណចាប់ដារាវីចាប់សុភ័ណ្ឌចាប់រងឈុនហ្នឹងភ័យបំផិតបំភ័យអត់ខ្ញុំជឿថាបំផិតបំភ័យមែនក៏ប៉ុន្តែអាបំផិតបំភ័យហ្នឹងវាដើរទន្ទឹមគ្នាជាមួយនឹងទួយប្រជាជនហ្នឹងខឹងក្នុងចិត្តពេលដែលប្រជាជនខឹងវាអាចនឹងមានថ្ងៃណាមួយគឺងើបទាំងអស់គ្នាទ្រង់ទ្រាយធំពេលសិនជាប្រជាជនងើបតវ៉ាដោយគេហៅថាកំហឹងអាហ្នឹងអាចនឹងឈានដល់គេហៅថាហិង្សាមែនអញ្ចឹងគឺខ្ញុំថាយុទ្ធសាស្ត្រចាប់យុវជនហ្នឹងគឺមិនមែនជាយុទ្ធសាស្ត្រល្អទេវាទួឲ្យអាចនឹងមានបញ្ហាបែបលក្ខណៈហិង្សានៅក្នុងសង្គមថ្ងៃណាមួយហើយមួយទៀតខ្ញុំឃើញថាកាលណាដល់ចាប់បែបអញ្ចឹងដល់គ្មានកំហុសគ្មានបទល្មើសហ្នឹងគេហៅថាចាប់ដោយអំពើចិត្តហ្នឹងវាទួឲ្យសម្ពាធពីអន្តរជាតិកាន់តែខ្លាំងទៅខ្លាំងទៅអាហ្នឹងលោកខុនសែនមិនអាចប្រកែកបានទេរឿងហ្នឹងឯងគេតំដក20%នៃ EPA បើសិនជាគាត់បន្តផ្លូវហ្នឹងគេមិនដកត្រឹម 20% ទេគេអាចឈានដល់ដក EVA ទាំងស្រុងក៏ដូចជាសហរដ្ឋអាមេរិកហ្នឹងអាចនឹងដកអញ្ចឹងគឺសេដ្ឋកិច្ចប្រទេសកម្ពុជាគឺនឹងថយកាន់តែខ្លាំងបូកជាមួយនឹង COVID-19 ដែលកំពុងតែបំផ្លាញសេដ្ឋកិច្ចប្រទេសកម្ពុជាប្រាប្រាស់ហើយអញ្ចឹងខ្ញុំសូមឲ្យលោកហ៊ុនសែនពិចារណាឡើងវិញអាយុទ្ធសាស្ត្រតែគាត់ធ្វើចាប់13បំផិត20គឺហ៊ុនសែនគួរតែចាក់ទុកយុទ្ធសាស្ត្រហ្នឹងគឺជាយុទ្ធសាស្ត្រដែលហានិភ័យសម្រាប់ខ្លួនឯងទេប៉ុន្តែអាចមានជោគជ័យមួយទេសម្រាប់យុវជនទៅវិញជោគជ័យរបស់រដ្ឋាភិបាលហ្នឹងត្រង់ថានឹងលែងមានមនុស្សហ៊ានងើបតវ៉ាឬក៏យុវជនហ្នឹងហ៊ានចេញតវ៉ាដោយសារតែឃើញងើបចាប់អញ្ចឹងគាត់អាចបារម្ភឬក៏មិនហ៊ានចូលរួមក្នុងសកម្មភាពនេះចា៎ខ្ញុំឃើញថាសូម្បីតែលោកកែមលីដែលត្រូវបានសម្លាប់នៅក្នុងឆ្នាំ2016ហ្នឹងខ្ញុំក៏ជឿថាអ្នកសម្លាប់គាត់ហ្នឹងក៏មានគោលដៅដូចគ្នាដែរហ្នឹងដើម្បីបំលាចដើម្បីបំផិតបំភ័យដល់ប្រជាជនខ្មែរដើម្បីទួមិនឲ្យខ្មែរនៅស្ងាត់ទួមិនដឹងទួមិនឮបាទទួខ្វាក់ទួគោដើម្បីកុំឲ្យនិយាយពីអ្វីដែលជាកាប៉ាត់ក៏ប៉ុន្តែយើងឃើញថាក្រោយពីសម្លាប់លោកគ្រូកែមលីយើងឃើញថាអត់មានប្រជាជននៅស្ងាត់ទេយុវជនអត់ស្ងាត់ទេជាពិសេសនៅក្នុងបេះដូងនៅក្នុងចិត្តប្រជាជនខ្មែរគឺកាន់តែរឿងកាន់តែឈឺឆ្អែលរឿងសង្គមកាន់តែយល់ដឹងអំពីអ្វីដែលជាកាប៉ាត់ហើយកាន់តែខឹងកាន់តែចង់មានការផ្លាស់ប្ដូរជាវិជ្ជមានអញ្ចឹងរឿងចាប់បណ្ណចាប់តារាវីចាប់ប្រមាណអ្នកហ្នឹងយើងឃើញថាប្រៀបទៅនឹងទឹកសមុទ្រនៅលើទឹកសមុទ្រហ្នឹងគឺស្ងាត់មែនអត់មានរលកទេប៉ុន្តែសំខាន់ហ្នឹងមែននៅលើសមុទ្រទេគឺនៅក្រោមប្រជាជនខ្មែរហ្នឹងគេកំពុងតែគិតអ្វីខ្លះនៅក្នុងបេះដូងគឺនេះគឺជារឿងដែលលោកហ៊ុនសែនហ្នឹងមិនអាចគ្រប់គ្រងបានទេគាត់ទួបាបទៅលើប្រជាជនខ្មែរកាន់តែខ្លាំងគឺអ្វីដែលនៅក្រោមទឹកសមុទ្រហ្នឹងគឺកាន់តែក្តៅទៅអាចនឹងមានថ្ងៃណាមួយគឺងើបដោយគាត់មិនដឹងខ្លួនទេបាទចាលោកអលិចនៅពេលបញ្ចប់ការសម្ភាសជាមួយអលិចនេះយើងក៏នឹងមានអតីតជាសមាជិកប្រតិបត្តិស្រុកព្រៃនប់នៅខេត្តព្រះសីហនុនឹងគាត់ជានៃគណៈបកសង្គ្រោះជាតិកញ្ញាសៅឧសភាដែលនឹងចូលមកខ្លួនមកលើកឡើងណាដែលនាងក៏ធ្លាប់រងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរហើយដែលគាត់នឹងចាប់អារម្មណ៍ជុំវិញរឿងនេះដូចគ្នាដែរអលិចចុងក្រោយតកតងទៅនឹងការដែលអលិចធ្លាប់ធ្វើការជាមួយយុវជននេះតើអលិចមានការផ្ដែផ្ដាំយ៉ាងម៉េចទៅដល់យុវជនដែលជាអ្នកធ្វើការឈឺឆ្អាលបញ្ហាសង្គមហើយគាត់នឹងចូលរួមតវ៉ានៅក្នុងស្រុកនឹងចាខ្ញុំទីមួយខ្ញុំសូមថ្លែងអំណរគុណដល់ការលះបង់ក៏ដូចជា
គេហៅថាកម្លាំងចិត្តកម្លាំងកាយរបស់វណ្ណៈនឹងដារាវីយើងឃើញថាវណ្ណៈជាមនុស្សដែលគាត់លះបង់ការងារលះបង់ការរស់ស៊ីរបស់គាត់ដែលបានចំណូលសម្បើមណាដើម្បីជួយដល់សង្គមអាហ្នឹងគឺជារឿងដែលយើងមិនអាចប្រកែកបានទេអញ្ចឹងសូមអរគុណដល់ការលះបង់សម្រាប់ការលះបង់របស់វណ្ណៈនឹងដារាវីហើយក៏មួយទៀតហ្នឹងខ្ញុំឃើញថាយុវជនដល់កំពុងតតវ៉ាដោយអហិង្សានៅតាមផ្លូវរងថ្ងៃហ្នឹងខ្ញុំសូមអំពរទោះយ៉ាងណាឲ្យយើងតវ៉ាដោយមានការតភាពឆ្នៃប្រឌិតដែលមានយុទ្ធសាស្ត្រច្បាស់លាស់យើងកុំធ្វើបែបគេហៅថាកំហឹងហើយយើងកុំធ្វើបែបគេហៅថាប្រាបេះដូងសត្វសាទេបេះដូងគឺត្រូវតាដាទន្ទឹមគ្នាជាមួយនឹងខួរក្បាលការណាបេះដូងនិងខួរក្បាលដាជាមួយគ្នានឹងគឺទើបយុទ្ធសាស្ត្ររបស់យើងនឹងគឺរឹងមាំគ្រប់គ្រាន់ទេហើយសារចុងក្រោយរបស់ខ្ញុំនឹងចំពោះរដ្ឋាភិបាលផងចំពោះអាជ្ញាធរដែលតែងតែបង្ក្រាបក៏ដូចជាចំពោះយុវជននឹងគឺទោះយ៉ាងណាកុំភ្លេចថាខ្មែរទាំងអស់បាទមិនមែនសត្រូវទេមិនមែនគួរមានគេហៅថាគូបដិបៈឬក៏សត្រូវទេគឺគួរតែទោះយ៉ាងណាឲ្យចាប់បានស្រឡាញ់គ្នាចាប់បានគាត់ថាទាំងអ្នកបង្ក្រាបទាំងអ្នកតវ៉ានឹងគឺសត្វតែខ្មែរទាំងអស់ហើយអញ្ចឹងគួរតែទោះយ៉ាងណារោមជ្ឈបាយណាមួយដើម្បីចាប់បានរោផ្លូវកដាលកុំឲ្យស្ថានភាពដែលយើងឃើញថាសពថ្ងៃហ្នឹងគឺគេហៅថាឡើងកម្ដៅកាន់តែខ្លាំងទៅវាអាចនឹងមានថ្ងៃណាមួយគឺផ្ទុះអំពើហិង្សាជាទ្រង់ទ្រាយធំដែលខាត់ទាំងអស់គ្នាទោះយ៉ាងណាឲ្យអង្គុយជជែកគ្នាក្នុងនាមជាខ្មែរទាំងអស់គ្នាដើម្បីរោផ្លូវណាមួយដើម្បីចំណេញដល់ជាតិកាលណាជាតិចំណេញលោកហ៊ុនសែនក៏ចំណេញយុវជនក៏ចំណេញអាជ្ញាធរក៏ចំណេញដែរបាទចាសូមអរគុណច្រើនលោកអាឡិចដែលបានចូលរួមនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីពេលនេះនឹងខ្ញុំសូមជម្រាបលាអាឡិចត្រឹមប៉ុណ្ណេះសិនចាអរគុណបាទអរគុណជម្រាបលាបាទចាលោកនៅនាងជាទីមេត្រីអំបញ្ញមិញនេះគឺជាកិច្ចសម្ភាសរវាងលោកអាឡិចហាន់ដ្រូហ្គនសាឡេសដេវីតសិនលោកគឺជាស្ថាបនិកចលនាមេដាធម្មជាតិហើយលោកធ្លាប់ជាអ្នកចែករំលែកធ្លាប់ធ្វើការជាមួយយុវជនហ៊ុនវណ្ណៈនិងឈឿនដារាវីដែលត្រូវបានអាជ្ញាធរចាប់ខ្លួនហើយជាបន្តទៅនេះយើងនឹងមានសម្ភាសខ្លីមួយទៀតជាមួយនឹងអតីតសមាជិកប្រតិបត្តិស្រុកព្រៃនប់ខេត្តប្រសេនុនៃគណៈបកសង្គ្រោះជាតិកញ្ញាសៅឧសភាពីក្រៅប្រទេសចានាងខ្ញុំសូមជំរាបសួរកញ្ញាដោយសារតែអ្នកបច្ចេកទេសប្រាប់ថាកំពុងតែភ្ជាប់កញ្ញាតាមប្រព័ន្ធវីដេអូ Skype ចឹងនឹងខ្ញុំសូមជំរាបសួរកញ្ញាចាចាជំរាបសួរបងចាកញ្ញាឧសភាកញ្ញាបានឮបានដឹងហើយតកតងទៅនឹងស្ថានភាពនៅក្នុងស្រុកឯណេះដែលក្រមយុវជនដែលធ្វើការងារសង្គមនេះតវ៉ារឿងទៀមទាដោះលែងលោករងឈុននេះគឺបានទទួលរងនឹងការចាប់ខ្លួននិងចាប់ឲ្យធ្វើកិច្ចសន្យារងអំពើហិង្សានៅពេលដែលពួកគាត់តវ៉ានៅក្នុងពេលប្រក្រាបអីជាដើមចាតើកញ្ញាដែលធ្លាប់នៅប្រទេសកម្ពុជាហើយឥឡូវនេះនៅមិនសុខទេនៅមិនបានទេក្នុងប្រទេសខ្លួនឯងក៏ត្រូវបានរត់ចេញទៅក្រៅប្រទេសទៅទៀតដោយសារតែបារម្ភអំពីសុខភាពហើយនឹងការទទួលរងនឹងការធ្វើទុកបុកម្នេញពីអាជ្ញាធរតើកញ្ញាយល់យ៉ាងម៉េចដែរចំពោះរឿងនេះចាចាសម្រាប់នាងខ្ញុំដែលជាយុវជនក៏ដូចជាសកម្មជនគណៈបក្សសង្គ្រោះជាតិដែលធ្លាប់រងផលប៉ះពាល់អំពីការធ្វើទុកបុកម្នេញពីរបបរបស់លោកហ៊ុនសែនមកលើរូបនាងខ្ញុំហ្នឹងគឺខ្ញុំត្រូវបានទទួលបានច្បាស់ហើយបងចាចាទទួលបានច្បាស់ចាសូមជឿចាចាគឺខ្ញុំក៏ត្រូវបានរបបរបស់លោកហ៊ុនសែនហ្នឹងចាប់នាងខ្ញុំរយៈពេល3ដងផងដែរប៉ុន្តែនាងខ្ញុំមើលឃើញថារយៈពេលកន្លងមកដែររបបរបស់លោកហ៊ុនសែនក៏តែងតែធ្វើការចាប់ខ្លួនជាបន្តបន្ទាប់ទៀតក៏ដូចជាមានការចាប់ខ្លួនលោកគ្រូរងឈុននិងយុវជនដែលស្រឡាញ់គាំទ្រលោកគ្រូរងឈុនខ្ញុំឃើញថាវាជាទង្វើមួយអយុត្តិធម៌និងប្រីផ្សៃណាដែលប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជនគឺត្រូវតែនាំគ្នាប្រឆាំងនឹងតវ៉ាទៅនឹងទង្វើផ្ដាច់ការមួយនេះផងដែរហើយទង្វើប្រីផ្សៃនេះផងដែរហើយអ្នកស្រឡាញ់អ្នកស្នេហាជាតិអ្នកស្រឡាញ់សិទ្ធិមនុស្សអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យនឹងគឺសិតសឹងតែត្រូវបានរបបរបស់លោកហ៊ុនសែននឹងគាត់ធ្វើទុកបុកម្នេញទៅលើពួកគាត់ដែលពួកគាត់តវ៉ាទាមទារនៅសិទ្ធិសេរីភាពរបស់ពួកគាត់នឹងហើយប្រសិនបើរបបនេះនៅតែបន្តសកម្មភាពបែបនេះទៀតគឺខ្ញុំគិតថាលោកហ៊ុនសែនហាក់បីដូចជាផ្គូនព
ូនរងើកភ្លើងដើម្បីដុតនៅអំណាចរបស់ខ្លួនឯងដើម្បីដុតខ្លួនរបស់គាត់ពីព្រោះអីគឺអ្វីដែលស្ថិតនៅក្រោមការចាប់ខ្លួនលោកគ្រូរងឈុនហ្នឹងគឺវាហាក់បីដូចជាមានរឿងមួយពាក់ព័ន្ធទៅនឹងបញ្ហា EBA ពីព្រោះអីរបបរបស់លោកហ៊ុនសែនកំពុងតែប្រឈមទៅនឹងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរដោយសារតែ COVID ផងដោយសារតែមានការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ផងប៉ុន្តែលោកហ៊ុនសែននិងបកពួករបស់គាត់ហ្នឹងគឺនៅតែមិនគោរពនៅការដាក់នៅសំណើរបស់សហគមន៍អឺរ៉ុបដែលគេឲ្យរបបលោកហ៊ុនសែនហ្នឹងបើកលំហឲ្យមានលំហនៃសិទ្ធិសេរីភាពប្រជាពលរដ្ឋក្នុងការបញ្ចេញមតិយោបល់លំហឲ្យមានសារព័ត៌មានបើកឲ្យមានគណៈបកសង្គ្រោះជាតិឡើងវិញប៉ុន្តែលោកហ៊ុនសែនគាត់មិនបានធ្វើទៅតាមសំណើដែលគេដាក់ជូនហ្នឹងទេអញ្ចឹងហើយគឺគាត់ភ័យខ្លាចនៅការដែលលោកគ្រូរងឈុននឹងប្រម៉ែប្រមូលកម្មកករកម្មការនីរោងចក្រក៏ដូចជាសិស្សនិស្សិតទាំងអស់កសិករខ្មែរហ្នឹងគឺងើបបះបោតវ៉ាទៅរឿងដែលពួកគាត់ហ្នឹងអត់មានការងារធ្វើហើយគាត់នឹងជំរុញឲ្យលោកហ៊ុនសែនហ្នឹងទៅទៀមទាយកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ជូនកម្មកករកម្មការនីទាំងអស់ហ្នឹងវិញហើយមួយវិញទៀតលោកហ៊ុនសែនគាត់នៅតែផ្កើនទៅនឹងផ្កើនទៅការផ្ដាំផ្ញើការផ្ដែផ្ដាំពីសហគមន៍អឺរ៉ុបឲ្យគាត់នឹងងាកមករកផ្លូវត្រូវវិញងាកមករកលទ្ធិប្រជាធិបតេយ្យវិញប៉ុន្តែមើលឃើញថារបបរបស់លោកហ៊ុនសែនគាត់អត់មានបានធ្វើសកម្មភាពដែលគេបានដាក់ជូននឹងទេគឺគាត់នៅតែផ្កើនបន្តភាពហិង្សាខូខើបែបនេះហើយអ្នកខ្ញុំមើលឃើញមកចំណុចមួយទៀតគឺតាក់ទងទៅនឹងការដែលមានប្រើអំពើហិង្សាទៅលើស្ត្រីក៏ដូចជាយុវជនមួយចំនួនដែលចូលរួមការតវ៉ាទាមទារឲ្យមានការដោះលែងលោកគ្រូរងឈុននៅក្នុងនោះគឺវាហាក់បីដូចជាបង្កប់នៅសកម្មភាពអំពើនីតិធម៌ភាពអំពើនីតិធម៌ភាពបានន័យថាជនល្មើសដែលគាត់ប្រព្រឹត្តនិងប្រព្រឹត្តខុសគឺមិនត្រូវបានសមត្ថកិច្ចក៏ដូចមិនត្រូវបានច្បាប់ក៏ដូចជាតុលាការហ្នឹងគាត់ចាត់ជនដែលប្រព្រឹត្តខុសទាំងអស់នោះយកមកផ្ដន្ទាទោសទេបែរជាព្យាយាមបិទបាំងនឹងការពារសន្តិសុខជូនជនបាត់ល្មើសទាំងអស់នោះទៀតកញ្ញាឈឿនដារាវីគឺគាត់ជាយុវជនមួយដែលឆ្នើមហើយគាត់ជាយុវជនមួយដែលស្រឡាញ់និងស្អប់និងស្រឡាញ់លទ្ធិប្រជាធិបតេយ្យស្រឡាញ់យុត្តិធម៌ហើយស្អប់ភាពអយុត្តិធម៌អញ្ចឹងការចូលរួមរបស់គាត់គឺគាត់ចូលរួមដោយសន្តិវិធីប៉ុន្តែត្រូវបានរបបរបស់លោកហ៊ុនសែនប្រើហិង្សាមកលើគាត់ហើយមានការរំលោភបំពានទៅលើសិទ្ធិរបស់គាត់ដែលជាស្ត្រីហើយរំលោភបំពានទៅលើការបៀតបៀនគេខ្មាស់អីជាដើមណាហ្នឹងជារឿងមួយដែលជនល្មើសទាំងអស់ហ្នឹងគាត់ប្រព្រឹត្តខុសហើយប៉ុន្តែយើងមើលថាសកម្មភាពរបស់រដ្ឋាភិបាលក៏ដូចជាតុលាការដែលជាអ្នកចាត់ចែងជាអ្នកឈរលើច្បាប់ហ្នឹងគឺគាត់អត់បានចាត់ការទៅលើជនទាំងអស់នោះយកមកផ្ដន្ទាទោសទេបែរជាឧសភាអញ្ចឹងតំណងជាសមត្ថកិច្ចដែលបានបៀតបៀននិងប្រើប្រាស់ហិង្សាទៅលើក្រុមអ្នកតវ៉ាទាំងអស់នោះត្រូវរួចខ្លួនទៀតហើយអញ្ចឹងតកតងទៅនឹងវប្បធម៌នៃទនភាពនេះយើងឃើញថាគណៈបកសង្គ្រោះជាតិនឹងចូលមកអ្វីដែលនឹងខ្ញុំចង់ឲ្យឧសភាលើកឡើងនឹងគឺរឿងយុទ្ធនាការបញ្ចប់នៃទនភាពនៅលើប្រព័ន្ធអនឡាញនឹងឃើញថាថ្ងៃនេះមានអ្នកចូលរួមចុះហត្ថលេខានឹងច្រើនដល់ជាង13,000ជាងហើយចាហើយឥឡូវនេះមុននឹងយើងជជែកគ្នាបន្តនឹងខ្ញុំសូមអនុញ្ញាតចាក់វីដេអូមួយដែលរបស់គណៈបកសង្គ្រោះជាតិដែលណែនាំដល់ប្រជាពលរដ្ឋក្នុងការដែលចាប់អារម្មណ៍ចង់ចូលរួមចោះឈ្មោះនេះហើយសូមលោកអ្នកទស្សនាវីដេអូនេះខ្លីមួយផ្លែតសិនចាំមុននឹងយើងជជែកបន្តចា៎របៀបនៃការចូលរួមគាំទ្រលើញាតតាមប្រព័ន្ធអនឡាញដំបូងសូមចូលទៅកាន់គេហទំព័រឬផេកគណៈបកសង្គ្រោះជាតិដែលជាភាសាអង់គ្លេសថា Cambodia National Rescue Party សូមជម្រាបសួរបងប្អូនជនជាតិនាងខ្ញុំចាមណែតជាយុវជនមកពីខេត្តត្បូងឃ្មុំនាងខ្ញុំសៅសុភាគឺជាយុវជនមកពីខេត្តបរសេនុថ្ងៃនេះដែរនាងខ្ញុំធ្វើវីដេអូនេះដើម្បីគាំទ្រយុទ្ធនាការបញ្ចប់ទណ្ឌភាពនៅកម្ពុជាហើយយុទ្ធនាការនេះគឺជាចលនាមួយជំរុញនិងស្វែងរកការរួបរួមគ្នាកោតទោសប្រឆាំងនឹងអំពើខុសខើយាធានាំជនល្មើសទាំងអស់នោះមកផ្ដំទាទោសដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះបញ្ចប់នីតិធម៌នៅកម្ពុជាយុទ្ធនាការនេះ
จับดามในการประมวลยักษ์ฟีประเทียประวัติตูเต้หนึ่งตามออนไลน์ดังใบโจรวมในยุทธนาการนี้ส่งบอมโอนถึงออกเนี้ยจดลิงค์ขังเลยการจดชมโจรวมยักษ์ตามประปอนออนไลน์ดังบงส่งจดเลยลิงค์ขังเลยได้จับชมวิดีโอจำเฮียนบรรทอมส่งจดเลือกประอบปอกระห้องได้มีนปีท้า sign this petition ดังใบโจตะกันประอบปรมีนโลกเนี้ยตระบงเป็นชมัวนิมตะโกลหนึ่งอีเมลอรบ้านโลกเนี้ยขนมกระในโลกเนี้ยมันจ้องบังหันป้อนมีตัวคล้วนส่งดอกสัญญาทิกในขนมประอบคางกรอมแตงปีนี้นุป้อนมีอรบ้านโลกเนี้ยตระบานเรศาก้าสมงานบรรทบมอกส่งจดเลอประอบป้อกระห้องได้มีนเปียท้า sign this petition นุการจดชมัวเลยหยัดกอมตรอรบ้านโลกเนี้ยบ้านสำไรบรรทออปิดจดชมวกคอนโทรลเลยหยัดระบบโลกเนี่ยบ้านสำหรับรวยหายบัสเซนโลกเนี่ยมันจังบริจาคตึกประสมกรอนแต่จดเลอประอบคางกราวได้มีเปียท้า No I'll share instead จมเฮียนบรรทออปโลกเนี่ยไอใจบรรทออปในการจดชมวกคอนโทรลเลยหยัดตามประปอนออนไลน์หนามุ้ยได้มีในขนมประอบแต่งนี้หรือบัสเซนบ้านโลกเนี่ยมันจังใจกรอนแต่จดเปียท้าดันนุชิกาสไรจากนี้คือชีวิตเดียวบอกขณะพักสังครูชิดได้ทั่วแล้วดำไปหนึ่งนายนอมดอลลูกเนี่ยได้มีบ่มน้องจังชอชมูนักนงกาจะรวมยุทธนาการโปรโมทสนามได้หรือก็หัดเลขาความตรอตามนั้นอินเทอร์เน็ตนี่โดยความตรอหรือการบรรจับวัปปะทวนในตอนพิบให้เหล่านี้สมกัญญาอุสภีอายุรีบรอมแต่เมื่อจมเฮียนบรรทบเตี้ยขณะพักสังครูชิดคราวปีกานายนอมนั่งจมรุ่งเอาไอ้เนี่ยจะรวมจะชมูไอ้ความตรอนักนงหยัดในบ้านบ่ตามแผนการนึกจังบานกับลาเลียนเนี่ยอ่านแล้วมันตอนดาวแผนการนึกหนึ่งไล่ไปปันใต้เมียนเอาไว้เดตเตอร์เฟอร์บันตอบเตียนจ้ะจ้าเชี่ยบันตอบตัวเตียนนี่คือยังนาตาจมรุ่งเอาเมียนกาจอชมูตามประปอนออนไลน์โดยยังจังคลิปวิดีโอคล้ายๆนาตาบันตอบกาสอบใส่ใจจูนตัดดอลปกไม้บองโอนได้กอดปุ่มตอนบานยลนั่งปุ่มตอนบานดังอัมพีระเบียบจอหยาดตามประปอนออนไลน์นี่หายปุ่ยยื่นอาจนั่งเมียนยุติเนียกามุ้ยกำปองตายรีบจอมนำไปขังหมกนี่หายคือปุ่ยยื่นนั่งโจตอดอนมูลฐานตัวหายบังเรียนปุ่ยกวาดออยบังการอีเมลปีปุ่ยยุติเนียกานี่วิจิจีเพียบมวยจำบ้านไทยนั่งสำคัญของพอดนึกคือเปียปอนแต่นั่งกาเมียนอีเมลประสันบาร์เนี่ยได้จองโจร่วมกอดมันเมียนอีเมลคือกอดมันอาจจะชั่วตามหยัดประปอนออนไลน์หรือบอกยืนเตะประสันบาร์กอดเมียนอีเมลหายคือกอดอาจโจร่วมบ้านได้เงี้ยสรุปดิฉันให้ปุ๊กยมจีจุบจุนนั่งทวายตบตะปุ๊กยมนกกราบเตะแม่นก็ปุ๊กยมนกตาบันโตดำนาหนังปูตะมกระหดได้เมียนกาโจตะตาหมู่ทานโต้ดำใบบ่งเรียนปุ๊กกวดขนมกาบ่งการบ่งการอีเมลก็โดยเชียร์ประตูปีบ่งเรียนปุ๊กกวดบ่งการอีเมลจับหายคือยังบ่งเรียนปุ๊กกวดอัมพีระเบียบโจหยาตามประปอนออนไลน์นี่พองได้จ้ะจากกัญญาอุสเพียแต่ตรงแต่หนึ่งกาประกาศเวียนกาโจชมูโจฟเจรวมในขนงยุทธนาการบรรจับในตอนนี้ในยังดังได้ท่าแนะนำปีขณะปะปิจิชนการปิจิลุกสอยสารนักบานหนึ่งลางให้ท้ายุทธนาการนี่คือกวาดบานให้ท้าจียุทธนาการบอกกรมอุตเตรียมกลายฉบับตากัญญาสาวอุสเพียตัวเวียนกาปุริบารัมเตให้เวียนกาโยลเคยยังไม่ได้จมพูการหลุดลางนี่มนหนึ่งยังเรียกเรียนจ้ะจมพวกขยมตัวขยมเหมือนได้ตัวขวานปีเปียระบบจนประกาศเตะปีปลุ้ยกับล้อมอกน้องเลี้ยมขยมจีจุบจนกับโดยเชียสกามาจนบอกปีขณะปะสังครูเชียนั้นคือขยมตายแต่รองกาจอดประกันปีระบบกรงกรงเป่งได้จอดขยมทายจีกรมอุตติมจีกรมรวมกับเด็กกบไอเจดาวบนใต้กันเลยแต่เมื่อสกามาเพียบปุขยมทัวกับล้อมานั้นคืออัดเมียนสกามาเพียบนามุ้ยเป็นเจ้าท่าปุขยมนั้นจีจนกบเชียจีกรมอุตติมเต่งจังกาโจรวมจอดหยัดปปอนออนไลน์กับโดยเชียกาบังการในยุติเนียการนี้ก็เวียเหมือนแมนชีเรื่องมวยได้ข้อฉบับได้โดยซาตายลูกสกอตซานกวาดเหมือนซาโตนั่งโดยซาตายรบบอประบอกวาดคือบ้านประปรดอำเภอในตอนอภิบนั่งออยเมียนริกดอกสัตว์นกนองประเทศกัมพูชียื่นให้ได้เหมือนเมียนกาอันตรากุ้มอัมพีมันเตรียญาท่อกับโดยชีถนัดดักน้อมคือลูกคนสายนั่งตัวโดยซาตายกับล้อม้าโดยลูกอะไรกับบ้านเลือกลางอัมพีกาทั่วคิดตะการแต่เลอโลกเหมือนดัดแกมไหลหรือยะเปบุญชนามให้
ือโลกบันดิตมันตอนแต่ตัวบ้านเนยจุดติดทอนหลายเต้โดยเช่นนะการบังการยัดนิล้างบังการจุดตีการนิล้างคือดับใบไฟรกจุดติดทอจูนจนรองกลัวโดยเชี่ยโลกบันดิตแกมไลนั่งเนะสลับต่อเตยเตี้ยได้จนละเมื่อนู้ผมตอนบานเตยฉบับนั่งจับจองก็โดยเชี่ยดัดโตตอนต่อตามเพลาฉบับหลายเต็งจังเรื่องในมวยโลกสกอตสันคือกวาดปะได้ซัดวิจารณ์ตรำตรวจได้ซาตายระบบระบบกวาดคือจีเนะแบบประดก็โดยจีเนะบังการเมียนวับทอในตอนอภิบการเมียนลางในประเทศกัมพูชาจ้ะจันนิคชมสมอคนชรานกัญญาสาอุสเพียดบ้านโจรวมนักนงการทิพย์สายตรวจตัวอสิสไรในปีนี้ให้นิคชมสมอคนหนึ่งจมริบเลียกัญญาสมจุนโปสกเพียบรอจ้ะจ้ะสมจมริบเลียจ้าลูกนันเองกัญญาปริมณ์สตับจิตติมิตรัยลูกนันเองกำปองตุสนากาบไซอาซิสไรปีรัฐนีวอชิงตันในสหรัฐอเมริกาจากาบไซวิทยุหนึ่งตัวทูอาซิสไรในปีนี้จับตายปนนะนิ่งชมสมออกก้นลูกนันเองได้บานตามดานสตับกาบไซระบายเยอะหนึ่งบานตามดานตุสนาต่างปิดดามระหดดาวจับให้นิ่งชมสมจูนปอดลูกนันเองกัญญาเอาจูบประกอบแต่หนึ่งสกัดซอกจำรานรุงเรื่องกับใบคลีนเกลือเลยจ้านิ่งชมขายสุน้องพร้อมเต็งกรมการเงินต่างอ่อนในอาซิสไรสมออกก้นหนึ่งสมจำเรียบเรียง